តាក់ទងទៅនឹងអតីតអ្នកចាំទីបាទរបស់ក្លឹបតៅខៀវ Chelsea បាទគេប៉ាហើយឈ្មោះរបស់គាត់ពេញនេះបងប្អូនប្រហែលជាមួយចំនួនពិបាកចាំដែរខ្ញុំមកពេលខ្លះទៅក៏ពិបាកចាំដែរបាទឈ្មោះរបស់គាត់គឺគេប៉ាអារីហ្សាសុំទោសអារីស៊ីបាឡាកាបាទឈ្មោះនេះគឺបាទស្ដាច់ឈ្មោះហើយ បាទអេស្ប៉ាញ បាទឈ្មោះអេស្ប៉ាញបាទអ្នកចាំទីដែលកើតឆ្នាំ1994ចឹងមកដល់ពេលនេះវ័យរបស់គាត់គឺ31ឆ្នាំហើយមុខក្មេងទេប៉ុន្តែអាយុច្រើន អាយុច្រើន បាទអ្នកចាំទីគេប៉ានេះធ្លាប់មានបញ្ហាជាមួយនឹងគ្រូបង្វឹកដែរអឺការជំនាន់មុនហៅដូរអត់ដូរបាទការចាំទេ ចាំបាទ បាទចាំហៅដូរដូរខឹងមែនទេបាទលោកគ្រូបង្វឹកការជំនាន់ដឹកនាំ Chelsea នេះខ្ញុំភ្លេចឈ្មោះគាត់បាត់ហើយ បាទ បាទអឺឥឡូវនេះតៅខៀវ Chelsea បែរជាចង់យកអ្នកចាំទីគេប៉ាត្រឡប់មកវិញបាទគេប៉ាអារីស៊ីបាឡាកានេះមកវិញដោយសារតែ Chelsea បានឲ្យបេរម៉ៅខ្ចីជើងបាទកន្លងទៅហើយបើយើងក៏លេចទៅមើលអ្នកចាំទីរបស់តៅខៀវ Chelsea បច្ចុប្បន្នក៏បង្ហាញទម្រង់លេខដូចជាមិនសូវបានល្អដែរបាទតាក់ទងទៅនឹងកីឡាករ Robert Sanchez អញ្ចឹងបងប្អូនប្រហែលជាស្គាល់ហើយបាទ Robert Sanchez ហើយបើយើងទៅមើលអ្នកចាំទីគេប៉ាវិញបាទកន្លងទៅគាត់ដូចរៀងផ្លូវជីវិតរបស់គាត់ដូចរៀងកំសត់បន្តិចបាទហេតុអីបើខ្ញុំហ៊ាននិយាយតែកំសត់ដោយសារតែពីច្រើនក្លឹបដែលប្រម៉ូតឬក៏ទិញគាត់មកហ្នឹងគឺដាក់ឲ្យគាត់ទៅឲ្យក្លឹបដទៃខ្ចីជើង បាទ បាទខ្ចីជើងអញ្ចឹងបើសម្រាប់បាទគេប៉ាគឺគាត់គឺជាអតីតអ្នកចាំទីបាទរបស់ក្រុមតៅគ្វី Chelsea ហើយគេក៏ធ្លាប់ជាកីឡាករអ្នកចាំទីឲ្យក្រុមជម្រើសជាតិអេស្ប៉ាញដែរបាទសម្រាប់គេប៉ាគាត់កើតនៅក្នុងទីក្រុងបាទអង្គដារ៉ោហ្វបាទនៅឯប្រទេសអេស្ប៉ាញបាទអ្នកចាំទីកម្ពស់ 1.88 នៅក្នុងពេលបច្ចុប្បន្នគឺកំពុងតែក្លាយជាអ្នកចាំទីបាទរបស់បាទ AFC បឺរម៉ៅដែលជាអឺក្លឹបបាល់ទាត់មួយដែលធ្លាប់លេចដែរលេចដែរជាមួយនឹង English Premier League ដែរបាទបើយើងក៏លេចទៅមើលពីអតីតកាលរបស់អ្នកចាំទីនេះវិញគឺធ្លាប់ជាអតីតបាទគេហៅថាឈុតយុឈុតយុវជនណារបស់ Athletic Bilbao បាទក្រោយមកក៏ប្រម៉ូតមកឈុត B បាទប្រម៉ូតមកឈុត B មកក៏ប្រម៉ូតមកឈុតធំបាទនៅឆ្នាំ2015បាទឆ្នាំ2015ក្លាយជាអ្នកចាំទីឈុតធំតែម្ដងរបស់ Athletic Bilbao ដែលជាក្លឹបមានមូលដ្ឋាននៅឯប្រទេសអេស្ប៉ាញបាទនៅលីករបស់អេស្ប៉ាញបាទគឺ La Liga បាទសម្រាប់អ្នកចាំទី 1.88 នេះក៏ត្រូវបាន Bilbao នេះបន្តឲ្យក្លឹបផ្សេងទៀតខ្ចីជើងបាទគឺក្លឹបប៉ុន Ferradina បាទខ្ចីជើងបង្ហាញខ្លួនបាន20ប្រកួតដែរហើយក្រោយមកទៀតក៏ផ្ទេរទៅឲ្យ Valladolid បាទខ្ចីជើងទៀតបាទ Valladolid នេះគឺជាក្លឹបមួយដែលនៅអេស្ប៉ាញដូចគ្នាដែរ បាទ បាទក្រោយមកក៏ Chelsea ទិញបាទទិញយកនៅឆ្នាំ2018អញ្ចឹងការខ្ចីជើងនេះគឺអ្នកចាំទីរូបនេះគឺអត់មានក្លឹបលេងទេរយៈពេល2ឆ្នាំសកា បាទ បាទពី2016 2017បាទជាពិសេស2017អត់មានក្លឹបលេងតែម្ដងបាទក្រោយមកដល់ Chelsea ដឹងឃើញមកពីណាបាទប្រម៉ែប្រមូលមកយកមកបាទបង្ហាញខ្លួនបានជាង100ប្រកួតដែរឲ្យតែគឺ Chelsea បាទក្រោយមកអឺក៏ដោយសារតែប្រហែលជាមានអារឿងចម្រូងចម្រាសហ្នឹងហើយទើប Chelsea ឲ្យបាទរៀលខ្ចីជើងអំឡុងដែលរៀលនោះបានបាត់បង់អ្នកចាំទីកាស៊ីឡា បាទ បាទអំឡុងពេលដែលកាស៊ីឡាគាត់អឺចូលនិវត្តន៍ហើយក្រោយមកក៏មានអ្នកចាំទីបាទផ្សេងផ្សេងទៀតបាទដូចជាវីដេហេទេចូលរួមជាមួយនឹងរៀលដែរប៉ុន្តែក្រោយមកទៀតរៀលក៏ខ្ចីតែមករដូវកាលទេបាទរដូវកាលមុនហ្នឹងឯងបាទឥឡូវនេះរៀលថាអូគាត់លែងត្រូវការហើយបាទឥឡូវនេះក៏ឲ្យបាទមក Chelsea វិញ Chelsea ក៏ឲ្យបឺរម៉ៅមកវិញបាទបើក៏លេចទៅមើលក្រុមជម្រើសជាតិវិញបាទសម្រាប់គេប៉ាគឺគេធ្លាប់ចាំទីឲ្យក្រុមជម្រើសជាតិអេស្ប៉ាញនៅឈុតបាទអុយ18ហើយអុយ19ក៏ជាប់ដែរបន្តមកឈុតយុវជនអាយុក្រោម21ឆ្នាំឬក៏អុយ21ឆ្នាំរបស់អេស្ប៉ាញនេះជាប់តាំងពីឆ្នាំ2013ដល់2017បាទអញ្ចឹងចាប់ផ្ដើមបង្ហាញទម្រង់លេងបានល្អក៏ត្រូវបានគ្រូក៏ហៅឲ្យមកចាំទីឈុតធំតែម្ដងបាទចាំទីឈុតធំហ្នឹងគឺនៅឆ្នាំ2017ហើយគេក៏ធ្លាប់ប្រគល់ប្រជែងនៅក្នុងពានរង្វាន់ធំធំនៅឯតំបន់អឺរ៉ុបដែរទាំងគេហៅថាក្លឹបក៏ដូចជាទាំងក្រុមជម្រើសជាតិបាទឥឡូវនេះយើងលេចឮថាមានក្លឹបដើមមកគាត់បាទតៅគឺ Chelsea គឺចង់បានគេប៉ាត្រឡប់មកវិញហើយបន្ទាប់ពីយើងឃើញថា Robert Sanchez គាត់ហាក់ដូចជាធ្លាក់ទម្រង់ខ្លាំងមែនទែនបាទអញ្ចឹងប្រសិនបើការត្រឡប់មកវិញនេះគេប៉ាក៏ធ្វើបានល្អព្រោះអតីតកាលគេប៉ាក៏ធ្វើបានល្អដែរបាទគេប៉ាធ្វើបានល្អប៉ុន្តែដោយសារតែគាត់មានអាចរិតពីធម្មជាតិរបស់គាត់រៀងរឹងណាបាទគាត់រឹងទទឹងគាត់ហ៊ានដល់ថ្នាក់គ្រូបង្វឹកហៅដូរគាត់ដូរ បាទអញ្ចឹងមិនមែនជារឿងមួយដែលយើងកសាឃើញទេបាទរឿងដែលគ្រូវឹកហៅដូរអត់ដូរនេះគឺកម្របានឃើញដែរបាទអញ្ចឹងមានអ្នកចាំទីគេប៉ាហ្នឹងហើយដែលខ្ញុំកាលនោះខ្ញុំឃើញគ្រូវឹកគឺគាត់បោកបោករបស់របរថាចាតែបានអ្នកចាំទីដូរដូរបាទដូរដូរនេះគ្រូអាញាកដាលទីទី4ណាក៏លោកទៅសួរដែរឥឡូវដូរអត់ដូរអត់ហើយគ្រូវឹកគាត់ថាដូរដូរហៅចេញចេញតែគេប៉ាគាត់ថាអត់ទេគាត់ចាំបានគាត់ចាំបានហើយម្លងពេលនោះដែលគេប៉ាខ្ញុំចាំការប្រកួតនៅក្នុងពានរង្វាន់មួយគឺសង្គ្រោះបាល់ពេលនាទីជួយឲ្យ Chelsea លើកពានបាទអញ្ចឹងតែបើសិនបើអត់លើកពានវិញបងប្អូនការចំណងនោះខ្ញុំវារឿងយូរដែរបងប្អូនអធិស្ឋានបាទអាចជា Carabao Cup ឬក៏ FA Cup ទេកាលនោះណាដែលគាត់គូវឹកហៅឲ្យចេញគាត់ចេញហើយក្រោយមកអូបឡាយដល់វគ្គពេលនាទីគាត់ជួយឲ្យ Chelsea ឈ្នះនៅក្នុងវគ្គពេលនាទីនោះអញ្ចឹងអាចថាកាត់បន្ថយខឹង50%ដែរបាទអញ្ចឹងយើងកម្រឃើញដែរបាទអ្នកចាំទីដែរគាត់រឹងទទឹងជាមួយនឹងគ្រូបង្វឹកអញ្ចឹងជាហេតុនឹងហើយដែលធ្វើឲ្យម្ចាស់ក្លឹបក៏ដូចជាគ្រូបង្វឹកជំរុញឲ្យគាត់ទៅក្លឹបផ្សេងខ្ចីជាងប៉ុន្តែកាលនោះតែខ្ចីនោះក៏ទៅរៀលម៉ាឌ្រីតដែរមិនមែនជាក្លឹបអន់ទេ បាទបាទពេលដែលគាត់ទៅហ្នឹងមានន័យថាគាត់ទៅជំនួសបាទតំណែងរបស់ទីបាត់កូត័បាទកូត័កំពុងមានបញ្ហារបួសបាទគាត់ទៅជាអ្នកចាំទីដៃទី2ដៃទី2ទេបាទសម្រាប់កាលណាបង្ការឬក៏កីឡាករដៃទី1របួសគាត់អាចជំនួសបានអញ្ចឹងមានន័យថាឱកាសនៅក្នុងការបង្ហាញខ្លួនរបស់កេប៉ាអារីសេបាឡាហ្គាហ្នឹងគឺល្អប៉ុន្តែគ្រាន់តែថាតោខៀជេស៊ីគាត់តែចង់ពមៀនគាត់ទេមែនទេណោះប៉ុន្តែគាត់ចង់រក្សាទុកកេប៉ាបើសិនជាគាត់អត់ចង់រក្សាទុកហើយគាត់លក់បាត់ហើយបាទលក់បាត់ បាទដោយសារតែគាត់ឃើញថាសក្តានុពលឬក៏ទេពកោសល្យរបស់កេប៉ាល្អបាទប៉ុន្តែដោយសារតែអត្តចរិតមាននេះហ្នឹងអញ្ចឹងគាត់ត្រូវដាក់ឲ្យក្លឹបផ្សេងផ្សេងជ័យជើងទៅរៀនបន្តិចមានអីគាត់រៀងមកវិញត្រឡប់មកវិញក៏គាត់រៀងកាត់បន្ថយដែរចរិតមាននេះហ្នឹងបាទគាត់ទៅបឺនម៉ៅជួយបឺនម៉ៅឥឡូវយើងឃើញសម្រាប់រដូវកាលនេះបឺនម៉ៅធ្វើបានល្អណាអញ្ចឹងក៏មានន័យថាក៏ជាចំណែករបស់គេប៉ាដែរដែលជួយឲ្យបិណ្ឌម៉ៅហ្នឹងគឺឡើងជើង ប៉ុន្តែពេលខ្លះអាចជារឿងមួយដែលបខំចិត្តដែរឥឡូវឧទាហរណ៍បើ Chelsea គេត្រូវការយកមកវិញណាបើម៉ៅថាអត់ទេខ្ញុំខ្ញុំត្រូវការដែរបើត្រូវការទិញទៅបាទបើបើម៉ៅឲ្យត្រូវការអ្នកចាំទីគេប៉ាហ៊ានឲ្យថ្លៃណាមួយមកណាពេលអញ្ចឹងឧទាហរណ៍បងណាគេថាឥឡូវដាក់តម្លៃមកដោយសារតែទីផ្សារដូរកីឡាករនៅឯតំបន់អឺរ៉ុបដោយបងប្អូនដឹងឯងបានម្លងពេលខែ1ដល់ខែ2នេះអាចថានៅសល់ពេលប្រហែលថ្ងៃទៀតទេទីផ្សារដូរកីឡាករនឹងបិទហើយអញ្ចឹងយើងមានទៅចាំមើលថាតើគេប៉ាគាត់បន្តជាមួយបឺរ៉ាម៉ៅនៅវគ្គក៏ដូចជាជុំទី2ជាមួយនឹងក្លឹបទៀតឬក៏គាត់ត្រឡប់មកក្លឹបដើមតៅគឺ Chelsea វិញ។